ស្ដីប្រិយមិត្តទាំងអស់ដែលបានចូលមកកាន់ Channel របស់ខ្ញុំបាទហើយមានឈ្មោះថា We Color Life ថ្ងៃនេះខ្ញុំសូមលើកប្រធានបទមួយដែលនិយាយទាក់ទងអំពីសុខភាពគឺបញ្ហាការឈាមច្រមុះតើវាមានអាការៈយ៉ាងម៉េចហើយមូលហេតុអ្វីបានជាមានការឈាមច្រមុះចំពោះមនុស្សម្នាក់នេះការឈាមច្រមុះគឺវាអាចជាករណីមួយធ្ងន់ធ្ងរផងដែរហើយម្យ៉ាងមួយទៀតពាក្យថាឈាមច្រមុះនោះបានន័យថាគឺជាការហូរឈាមចេញមកពីច្រមុះនៃរន្ធទាំងពីរចេញមកក្រៅឬក៏ធ្លាក់ឈាមនោះចូលទៅក្នុងបំពង់កហើយវាជាជំងឺបន្ទាន់មួយផ្នែកត្រជាក់ច្រមុះនិងបំពង់កដែលយើងអាចជួបប្រទះជាញឹកញាប់ហើយវាជួនកាលមានលក្ខណៈស្រាលធ្ងន់ធ្ងរដែលអាចគំរាមកំហែងទៅដល់អាយុជីវិតអ្នកជំងឺផងដែរហើយម្យ៉ាងវិញទៀតជាពិសេសនៅពេលដែលអ្នកឈាមច្រមុះមានបរិមាណច្រើនហើយយើងសូមរំលឹកថានៅក្នុងរន្ធច្រមុះសម្បូរទៅដោយសរសៃឈាមបូទៅដោយសរសៃឈាមនិងសរសៃឈាមក្រហមដែលមានសាច់ច្រមុះមានជាលក្ខណៈទួលនៅក្នុងច្រមុះជាពិសេសនៅផ្នែកខាងក្រោមនិងខាងមុខនៃជញ្ជាំងច្រមុះដែលអាចរងរបួសដោយសារមូលហេតុជាច្រើនមូលហេតុមានច្រើនប្រភេទទី1មូលហេតុនៅនឹងច្រមុះការប៉ះទង្គិចទៅលើមុខនិងក្បាលអាចបណ្ដាលឲ្យមានការបាក់ឆ្អឹងច្រមុះគឺបានន័យថាអាចបាក់ឆ្អឹងផ្ទៃរបស់មុខអញ្ចឹងវាអាចប៉ះពាល់ទៅដល់ច្រមុះយើងផងដែរបន្ទាប់ពីមានការវះកាត់ទី3គឺដោះសាច់ច្រមុះក្នុងរន្ធច្រមុះនិងទី4អាចជាមហារីកគល់ច្រមុះឬមហារីកច្រមុះដែលជាស្ដែងចេញជាការហូរឈាមចេញពីច្រមុះសារចុះឡើងតឹងច្រមុះជាប្រចាំជួនកាលវាមានការឈឺចាប់នៅផ្ទៃមុខហើយទី4វាអាចជាបញ្ហាឫសដូងរបស់ច្រមុះផងដែរហើយដែលវាអាចចេញជាឈាមច្រមុះតែរន្ធមួយចំហៀងនិងសារចុះឡើងរួមនឹងតឹងច្រមុះជាប្រចាំមូលហេតុមួយចំនួនដែលអាចជួបប្រទះជាញឹកញាប់ដូចជាជំងឺរលាកនឹងហាមសាច់ច្រមុះនិងប្រអប់ឆ្អឹងច្រមុះនៅទីនោះមានតាំងពីផ្ដាសាយដែលលាកច្រមុះនិងបំពង់កហើយអាចនឹងរលាកនៅដោងច្រមុះក៏អាចមានដែរដែលអាចចាប់អារម្មណ៍នៅវាជាក់ស្ដែងចិញ្ចៀមនេះឡើងនេះគឺជាការជាបាផ្សំផ្សះជាតម្រូវការចាំបាច់ចំពោះមូលហេតុទៅវិញទី1គឺការបាត់បង់កតាឈាមកកក៏ជាមូលហេតុនៃការហូរឈាមក្នុងច្រមុះដែរដូចនេះអ្នកជំងឺដែលមានចំនួនផ្លាកែតចុះ
្រើនក្នុងឈាមមានចំនួនឬជំងឺខ្សោយមុខងារថ្លើមធ្ងន់ធ្ងរឬជាការប្រើថ្នាំប្រឆាំងឈាមកកជាប់ជាប្រចាំរីឯជំងឺលើឈាមក៏អាចជាមូលហេតុនៃការឈឺច្រមុះផងដែរចំពោះការហូរឈាមច្រមុះមានលក្ខណៈជាជំងឺហូរឈាមចេញពីច្រមុះឯងជួបប្រទះទៅលើវ័យជំទង់អាយុពី5ឆ្នាំដល់20ឆ្នាំជាពិសេសបន្ទាប់ពីការកេះក្នុងច្រមុះហើយវាមានការដំបៅដូច្នេះហើយក៏វាអាចមានឈាមចេញតាមផងដែរទី2តើមានរោគសញ្ញានឹងការវាយតម្លៃនៅភាពធ្ងន់ធ្ងរយ៉ាងម៉េចទៅបើនឹងថាវាមានភាពធ្ងន់ធ្ងរនៅចំពោះមុខការឈាមច្រមុះយើងត្រូវវាយតម្លៃទៅលើការឈាមដែលមានសភាពធ្ងន់ធ្ងរឬស្រាលទៅលើបរិមាណឈាមដែលបាត់បង់ទី2ធ្វើការខាត់ឈាមដោយមធ្យោបាយផ្សេងផ្សេងទី3ពិនិត្យស្រាវជ្រាវរកមូលហេតុនៃការចេញឈាមតាមច្រមុះជាទូទៅយើងសង្កេតឃើញរូបភាពចេញឈាមមានលក្ខណៈស្រាលប្រមាណជា 90% ទៅលើករណីរីឯមួយផ្នែកទៀតគឺនៅផ្នែកខាងមុខនៃច្រមុះដែលមិនមានសភាពធ្ងន់ធ្ងរទេហើយវាមានផលប៉ះពាល់ទៅលើសភាពទូទៅរបស់អ្នកជំងឺឡើយភាគច្រើនឈាមតែមួយចំហៀងយ៉ាងទៀតវាអាចបាត់ទៅវិញដោយឯងឯងឬដោយច្របាច់ច្រមុះទ ույ ទៅវិញឈាមច្រមុះអាចមានសភាពធ្ងន់ធ្ងរប្រមាណ 10% នៃករណីក្នុងការវាយតម្លៃសភាពធ្ងន់ធ្ងរបរិមាណវាហើយញឹកញាប់ឬជាប់ជាប្រចាំហើយវាមានប្រភពទាំងសងខាងដែលហូរឈាមចេញមកក្រៅតាមអំពង់កហើយលើសពីនេះទៅទៀតវាធ្វើឲ្យអ្នកជំងឺមានភាពភិតភ័យស្លន់ស្លោអស់កម្លាំងជីបចោដាល់ញាប់ទៅជាក់ចុងដៃចុងជើងនិងសម្ពាធឈាមឡើងចុះដែលត្រូវសង្គ្រោះបន្ទាន់សម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យរីឯចំពោះការព្យាបាលនិយាយទៅដាក់អ្នកជំងឺក្នុងស្ថានភាពស្ងប់ស្ងាត់ហើយពាក់កណ្ដាលអង្គុយទី2វាតម្លៃផលប៉ះពាល់ទៅលើឈាមរត់ចេញស្លេកស្លាំងបាញ់ញើសជោគជីបចរណាលឿនឬក៏ចង្វាក់សម្ពាធធ្លាក់ចុះឬក៏អត់ហើយពិនិត្យមើលសញ្ញាថប់ផ្លូវដង្ហើមដែលអ្នកជំងឺមិនអាចដកដង្ហើមបានដោយសារឈាមធ្លាក់ចូលទៅក្នុងផ្លូវដង្ហើមហើយចំណុចមួយទៀតឲ្យអ្នកជំងឺសម្រាកពេទ្យបើឈាមហូរសភាពធ្ងន់ធ្ងរពេករួចត្រូវរកសរសៃឈាមដើម្បីបូមឈាមពិនិត្យនៅមន្ទីរពិសោធន៍និងបំពេញបរិមាណឈាមដែលបាត់បង់ដោយសេរីយូទី2វិធានការបន្ទាប់ទោះជាបណ្ដាមកពីមូលហេតុអ្វីក៏ដោយយើងអាចធ្វើការងារពីរយ៉ាងទី1គឺសម្អាតយកកំណកឈាមចេញពីខ្លួនច្រមុះទី2ដាក់សំឡីឬស្បៃវែងចូលទៅក្នុងនោះច្រមុះដើម្បីលាជាមួយនឹងថ្នាំដើម្បីទប់ឈាម
ទី3គឺជ្រមបាច់ជ្រមោះដោយប្រើម្រាមដៃ2ក្នុងរយៈពេល10នាទីហើយយើងលេងទៅវិញឈាមនឹងអាចបាត់ផងដែរដូច្នេះហើយបងប្អូនទាំងអស់ត្រូវតែប្រុងប្រយ័ត្នអំពីការឈាមច្រមុះពេលខ្លះវាអាចមានសភាពធ្ងន់ធ្ងរនិងធូរស្រាលប៉ុន្តែបើមានសភាពធ្ងន់ធ្ងរគួរតែទៅជួបពេទ្យនិងពិគ្រោះអំពីមូលហេតុនេះឲ្យបានច្បាស់លាស់បាទសូមអរគុណ